សួស្តីអ្នកទាំងអស់គ្នាខ្ញុំមកវិញទៀតហើយហើយនេះអត់មាន sponsor ពីផលិតផលណាទេខ្ញុំទិញមិនមែនខ្ញុំទិញទេម៉ាក់ខ្ញុំទិញនេះសល់ប៉ុន្មាន2027អីទឹកសណ្ដែកអើយផឹកដើម្បីអូទឹកសណ្ដែកទឹកដោះគោតាអឺឆ្ងាញ់អ្នកទាំងអស់គ្នាយើងចាប់ផ្ដើមចូលប្រធានបទយើងបន្តទៀត ខ្ញុំនិយាយតាមត្រង់ខ្ញុំមិនមែនជាអ្នកមានទេហើយខ្ញុំចង់ឲ្យប្រជាជនខ្មែរយើងមានអញ្ចឹងប្រាក់ខែ500ដុល្លារបើសិនជាយើងអាចយើងសំទៅបើសិនជាអ្នកខ្លះប្រាក់ខែលើសហ្នឹងទៀតចាយអត់គ្រប់ផងបាច់ថាដល់ប្រាក់ខែ5អឺនិយាយទៅប្រាប់ខែប្រាក់ខែកាន់តែច្រើនយើងចាយច្រើនដែរប្រាក់ខែតិចយើងចាយតិចអញ្ចឹងវាមិនសោះបើថាប្រាក់ខែច្រើនយើងចាយតិចមិនដែរអីទេ តែពិបាកបន្ទោសដែរព្រោះអីពេលខ្លះតម្រូវការខ្ពស់ដូចថាទិញរបស់របរប្រើប្រាស់តាមអនឡាញព្រោះយើងដឹងឃើញថាបរិបទមួយចំនួនគឺមិនបាច់ថាបរិបទទេគាត់បើកបណ្ដាញសង្គមហើយបើយើងអារម្មណ៍យើងចង់អី algorithm ហ្នឹងរុញមកហើយដូចថាយើងចង់បានវ៉ែនតាចុះអញ្ចឹងនឹងមានហាងវ៉ែនតាផលិតផលតាក់ទងនឹងវ៉ែនតាកគោកគឺរុញមកឲ្យយើងហើយ នឹងរុញមកជាបន្តបន្ទាប់ប្រភេទ brand ផ្សេងផ្សេងទៅហើយបើយើងតាក់ទៅយើងមិនទាន់ទេមាន promotion មានអីទៀតអញ្ចឹងវានឹងហើយមិនមែនធ្វើវ៉ែនតាទេតាំងពីឡានតាំងពីម៉ូតូអញ្ចឹងអ្នកអ្នកណាគាត់ចង់អី content ខ្លះគឺរុញទៅអញ្ចឹងអញ្ចឹងបានថាដោយសារតែប្រភេទ content ដូចខ្ញុំចេះវាអាចថាបើសិនជាអ្នកគេអ្នកគាត់ចូលចិត្តគឺអាចរុញទៅតាមហ្នឹងដែរតែគាត់ថាខ្ញុំអត់សូវលេង Facebook បានច្រើនដូចគេខ្ញុំរវល់ អត់សូវមានពេលធ្វើ content ទេអ្នកនរគ្នាតាមគេអត់តាន់ទេតាម trending អត់តាន់ទេតាមគេតាន់អត់អត់ណាមិនតាន់បើមួយថ្ងៃមួយថ្ងៃយើងនៅធ្វើការនៅ office ហ្នឹងហើយទៅមកបាន relax fresh ចេះពេលយើង fresh អញ្ចឹងយើងឃើញនៅខែនេះជាខែមួយដែលមានភ្លៀងពីស្អីគេស្លឹកអំពៅខ្ញុំខំភ័យស្មានអីគេយើងមានអារម្មណ៍ភ័យភ័យដែរខ្លាចដល់ខែនេះយើងបារម្ភដែរខៀវខៀវ យកហ៊ាននិយាយខៀវខៀវអីគេអត់ថាឃើញស្លឹកអំពៅអារម្មណ៍វិញចង់ភ័យដែរអត់ទេអ្នកគ្នាអំពៅស្អាតឃើញអំពៅខ្មៅហើយហ្នឹងហើយខែនេះខែមេឃភ្លៀងអញ្ចឹងទេសភាពស្អាតហ្មងខៀវខ្ចីទៅណាមកណាឃើញខៀវខ្ចីអារម្មណ៍ស្រស់ស្រាយហ្មងនិយាយមែនអ្នកទាំងអស់គ្នាឯងក៏មានអារម្មណ៍អញ្ចឹងចង់ដើរលេងតាមខេត្តបោះតង់អីហ្នឹងអ្នកខ្លះមាន off road ម៉ូតូ off road ឡាន off road ជិះកំសាន្តសុកចុងសប្តាហ៍មានក្តីសុខយ៉ាងណាទេអ្នកទាំងអស់គ្នានិយាយមែនតាមានលុយប្រាក់ខែមុំមុំហើយអ្នកខ្លះគេមានគ្រួសារគេមានប្តីប្រពន្ធគេមានសង្សារគេជិះទៅដើរលេងជាក្រុមជាអីមានអារម្មណ៍សប្បាយខ្ញុំឯងដើរដាច់ដើរដាច់បែកតែឯងហើយហ្នឹងហើយអ្នកទាំងអស់និយាយឆ្លៀតនិយាយលេងទាំងអស់គ្នាទៅដូចខ្ញុំទៅលេងច័ន្ទអញ្ចឹងខ្ញុំដើរឆ្លងកាត់អាអីគេស្ពានកញ្ចក់ស្ពានគេហៅស្ពានយក្សហ្មងស្ពានហ្នឹង the biggest bridge in the world លក្ខណៈថាស្ពានកញ្ចក់ធំជាងគេនៅលើលោកហើយអូខ្យល់យកទៀតមានអារម្មណ៍ហ៊ានដើរកាត់ស្រាវហ្មងប៉ុន្តែគាត់ណាឃើញឃើញខ្ញុំឃើញតិចខលគេដើរមកជួសជុលរហូតទេហើយគេមានប៉ូលីសមានសមត្ថកិច្ចគេមកយាមយាមត្បាតយាមដើរល្បាតយាមគ្រប់ពេលគេគេការពារសវត្ថិភាពហើយអ្នកដែលគេចូលមកគឺគេមិនចង់ឲ្យតែយើងយើងអត់គេចង់ឲ្យយើងកាន់កាមេរ៉ាអីធ្ងន់ធ្ងន់ចូលផងអញ្ចឹងបើថាអឺត្រឹមទូរស័ព្ទអីអីទេអញ្ចឹងហើយពាក់ព័ន្ធជាមួយនឹងដ្រូនអីមួយចំនួនគឺគេមិនចង់ឲ្យយើងផុសផងហើយយ៉ាឃើញខ្ញុំដើរលេងភ្ញៀវទេសចរមកខ្ញុំមើលទៅដើរចុះដើរឡើងទៅឃើញប្រជាជនខ្មែរយើងគឺតិចតែហ្មងអត់សូវមានទេអត់សូវមានណាប្រជាជនខ្មែរយើងដើរលេងច្រើនទេអាចថាមកប្រជាជនខ្មែរយើងតិចដែរអញ្ចឹងចាំបានខ្ញុំថាខ្ញុំចង់ឲ្យប្រជាជនខ្មែរយើងកើនប្រជាជនច្រើនប៉ុន្តែមិនមែនមានតែច្រើនហ្នឹងច្រើនតែចំនួនទេណាបើច្រើនហើយមានគុណភាពទៀតអ្នកខ្លះហើយយើងគិតថាផ្ទះគ្រួសារមួយចំនួនមានកូនមក5 6កូនតែកូនអត់កើតចំនួន5 5នាក់អញ្ចឹងទៅហើយសល់ម្នាក់កើតកើតតែម្នាក់កើតនោះមានថាកើតតែ6ហ្នឹងហើយប៉ុន្តែអា5នាក់ទេវាដើរលេងប៉ោឡែវាអត់មានរៀនអត់មានសូត្រវាភ្លើតភ្លើនខ្លាយទៅជាក្រុមក្មេងស្ទាវក្មេងទំនើងអញ្ចឹងធ្វើឲ្យបំពុលសង្គមធ្វើឲ្យពិបាកដល់រដ្ឋាភិបាលឈឺក្បាលដល់គណៈប្រមុខដឹកនាំហ្នឹងធ្វើឲ្យវេទនាថែមអញ្ចឹងអញ្ចឹងមកថាមានតែចំនួនតែអត់មានគុណភាពគឺពិបាកអញ្ចឹងហើយបើមនុស្សអាខ្លះវាអាចបានថាវាអត់មានការអប់រំ ញ្ចឹងវាយើងនិយាយបដៅវាមិនក៏មិនកើតដែរជួនណាម៉ែឪវាបដៅមិនដឹងស្ដាប់ហ៎នឹងធ្វើមិនទៀតទៅរៀនសាលាម៉ែគ្រូបដៅតិចតួចជួនណាទៅអាដំបងចាប់ដើមពីម្ដាយឪពុកម្ដាយទំនើងបដៅកូនអអត់អត់បដៅកូនអត់អត់ខ្វាយខ្វល់គិតពីខំរលុយអត់ខ្វល់ពីបដៅអប់រំកូនជួនណាបដៅកូនខ្លាំងពេករហូតដល់ជេរបតិចវាយខ្លាំងពេកអាហ្នឹងវាកូនខូចថែមពេកអញ្ចឹងវារបៀបមានគេមានរបៀបបដៅអប់រំគឺមិនមែនគេចេញមកចេញរបៀបអប្រើភាសាអសរោះឲ្យដាក់ក្មេងជួនណាក្មេងវាបានអាកូពីអាភាសាអសរោះហ្នឹងវាទៅនឹងចឹងទៀតអញ្ចឹងហើយបើយើងប្រើភាសាបដួងដបងពាត់ផ្ដៅអានឹងប្រទេសអានៀបអីហ្នឹងអាហ្នឹងកុំដកខួរក្បាលក្មេងហ្នឹងដល់ពេលធំឡើងចាប់ដើមមានប្រពន្ធកូនហ្នឹងវាបដៅកូនចេញមកប្រទេសអានៀបចឹងដែរវាអញ្ចឹងវាជាអត្តពលតកូនតចៅអញ្ចឹងតថាយើងមើលពីរបៀបអប់រំកូនតែគាត់ថាបើយើងនិយាយក្មេងជំនាន់នេះណាក្មេងជំនាន់ឆ្នាំ2000ឬក៏ជំនាន់មុនខ្ញុំទៀតជំនាន់ពូខ្ញុំឬជំនាន់អ៊ំខ្ញុំវិញអត់មានបណ្ដាញសង្គមអត់មានឈឺក្បាលអញ្ចឹងទេពួកគាត់រស់នៅស្ងប់ស្ងាត់ដុតតែចង្គៀងប្រេងកាតរស់នៅជួនណាទៅហូបបាយតែជាមួយប្រហុកជ្រលក់មួយតកួនស្ងោឬក៏ទ្រាប់ស្ងោអីហូបទៅឆ្ងាញ់ហ្នឹងជំនាន់នេះរបស់របរចំណីចំណុកមានហូរហៀរហូតដល់ដាក់បកកទូតកកផងហើយខ្លះហូបមិនដឹងស្អីជាប៉ាត់ណាប៉ាត់ណីមានអាភេសជ្ជៈផ្អែមផងហូបយូរយូរទៅកើតទឹកនោមផ្អែមកាត់ជើងកាត់ដៃនិយាយកាត់ជើងកាត់ដៃកាត់ជើងអត់មានកាត់ដៃទេកាត់ជើងហើយល្បីតែកាត់ជើងទឹកនោមផ្អែមអ្នកខ្លះលាងឈាមលាងតាំងពីក្មេងអាយុត្រឹម7 8 10លាងឈាមមុនបាត់ហើយកើតជំងឺអីណាកាពះពវៀនជំងឺគ្រប់បែបយ៉ាងហើយចុះបើក្មេងប៉ុណ្ណឹងហើយយើងឈឺប៉ុណ្ណឹងហើយចុះតម្រាំអាយុដល់50 60ឆ្នាំឈឺតែ5មុខអីទៅបណ្ដោយនិយាយមែនហើយយើងនិយាយយើងឃើញចាស់ចាស់គាត់ស្លាប់ជួនណាគាត់ស្លាប់គាត់ដោយសារជំងឺបោកចូលគ្នាទឹកនោមផ្អែមផងជំងឺលើឈាមជំងឺកាំងបេះដូងជំងឺអីគេទៀតអាចជំងឺអីមហារីកអាចជំងឺកាពះជំងឺអីគេឬដងបាតគ្រប់បែបយ៉ាងប្រឈមមុខនឹងអាស៊ីនៅប្រទេសអាស៊ីយើងដោយសារអីនៅប្រទេសខ្មែរយើងគឺញ៉ាំអាចថាជួនណាទៅការញ៉ាំអារឿងផ្អកប្រហុករឿងគ្រឿងផ្អាប់គ្រឿងគ្រឿងអារឿងអេរឿងអារបៀបអាហ្នឹងយើងពិបាកនិយាយដែររឿងផ្អកប្រហុករឿងអីហ្នឹងអាហ្នឹងវាអាចដែរហើយអង្គុយយូរខ្ញុំអង្គុយនេះខ្ញុំអង្គុយតែនិយាយផលិតមេត្តាណាអ្នកគ្នាអញ្ចឹងថែសុខភាពមិនថាចាំតតែមនុស្សចាស់បានថែទេហើយបើរឿងផឹកអីណាផឹកជួបជុំផឹកអូនិយាយនៅអ្នកគ្នាអានេះអ្នកខ្លះគាត់ផឹកផឹកមិនផឹកទៅប៉ុន្តែអាខ្លះផឹកមកទាញវិយាមកចាប់ដើមហ្មងចាប់ដើមដូរដូរចរិតបណ្ដោយខ្ញុំគាត់តែឃើញអឺអឺខ្ញុំអត់ចង់និយាយទេថាថាវាបែបមិនគាត់ថាចេះរបៀបចេញមកអាពេលដំបូងមិនទាន់ផឹក slow ទេដល់ពេលចាប់ដើមទាញវិយាមកដាក់ដាក់កំប៉ុងគាត់ចាប់ដើមនិយាយហ្មងហើយអ្នកទាំងគ្នាដឹងគាត់និយាយអីខ្លះខ្ញុំឥឡូវខ្ញុំធ្វើឧទាហរណ៍ខ្ញុំធ្វើជាត្រាប់តាមម្ដែងតាមណាដាក់ទាញពឹបគាត់ដាក់វិយាលើតុបាច់គាត់ចាប់ដើមមកមើលស្រុកខ្មែរមើលអាណាខ្លាំងស្រុកខ្មែរអាណាអាណាខ្លាំងឲ្យប្រាប់អញអាណាអាណាខ្លាំងឲ្យប្រាប់អញចឹងស្រុកខ្មែរអាណាខ្លាំងឲ្យប្រាប់អញអញអញចុះអញខ្លាំងឲ្យមានណាមានណាខ្លាំងជាងអញជុំដាក់ដាក់វិយាមកពី3កែមកចឹងបងចាប់ដល់មើលលយមកចឹងលយលយរបៀបតែចឹងពេលខ្លះទៅអត់មិនដឹងមកចឹងអារម្មណ៍វារបៀបចឹងចូលអារម្មណ៍អេខ្ញុំក៏ចង់ចូលដែរពេលខ្លះខ្ញុំក៏ចង់ល្បីដែរព្រោះដោយសារអីស្មើឥឡូវពេលណាគេស្គាល់យើងច្រើនល្បីល្បីចេះភាពល្បីល្បាញយើងអាចទី1យើងអាចបាន attention ពីមនុស្សជុំវិញបានចូល comment បានចូល follower ជួនណា follower មួយចំនួនមិនប្រកាសថាគេនឹងតាមដានយើងក្នុងន័យល្អទេសួរសួរតាមដានគេអត់ត្រូវចិត្តគេជេររឿងគ្នាហ្នឹងអានេះតែទ្រាំបើសិនយើងចង់ខ្លាចជាតារាល្បីឬបុគ្គលល្បីតទ្រាំផ្លូវចិត្តថាគេជេរទៅយើងអត់ឈឺប៉ុន្តែមិនដែលណាគេជេរអត់ឈឺទេតែជេរខឹងដល់គ្នាតែត្រូវទៀមត្រៀមចិត្តត្រៀមកាយហើយបើចង់ល្បីគឺថាតតែហ៊ានមុខរបៀបថាទ្រាំរបៀបមុខអីមុខមុខមុខក្រាស់វាមិនសូវសមរបៀបមុខអីគេអាមុខស្ពឹកមុខលើពីក្រាស់ហ្នឹងតែគ្រាន់ថាកុំឲ្យធ្វើម៉េចកុំឲ្យប៉ះពាល់ដល់មនុស្សជុំវិញខ្លួនទៅកុំឲ្យយើងនិយាយថាចំនោះម្នាក់នេះចំឈ្មែនសិនឈ្មោះអ្នកនោះហើយរឿងឈ្លោះគ្នាមួយខ្មែរនេះឯងខ្ញុំសុំនិយាយតិចអាការណាយើងឈ្លោះគ្នាមួយខ្មែរគ្នាឯង វាអត់ល្អទេលទ្ធផលវាអាចជះឥទ្ធិពលដល់ក្មេងៗជំនាន់ក្រោយហើយណាមួយប្រទេសយើងកំពុងតែមានបញ្ហាជាមួយនឹងអ្នកជិតខាងយ៉ាងទៀតធ្វើឲ្យប្រទេសយើងគឺមានបញ្ហារកម្មរកោសអាចជាមួយប្រជាជននេះឯងមួយនេះឯងលើកវែកញែកច្រឡំច្រឡំឈ្នួលដល់គ្នាឯងសុំកុំអីជាល្អជាងហើយជាពិសេស influencer ឬក៏អាចថាយើងខ្ញុំសុំសណាមសនំពរតារាល្បីល្បីក៏ដោយយើងអាចយកល្អយើងឈ្លោះគ្នាគ្នាឯងយើងកុំបាច់ផុសឲ្យខ្ញុំមិនដឹងថាចិត្តគាត់មិនទេបើថាបើគាត់ផុសផលទៅ fan គាត់ដែរ fan មកចំហៀងទៅមួយចំហៀងមួយទៀតឈ្លោះអា fan មួយទៀតលើកមក fan មួយទៀតចុះឡើងចុះឡើង fan ខាងតារាម្នាក់នេះក៏ជាខ្មែរ fan តារាម្នាក់នោះក៏ជាខ្មែរចុះឡើងចុះឡើងឈ្លោះតែខ្មែរគ្នាឯងបានប្រយោជន៍ស្អីមកបងវារបៀបថាពេលខ្លះរឿងតូចកុំឲ្យជារឿងធំអារឿងធំយើងកុំឲ្យតែរឿងតូចអារឿងរឿងធំហ្នឹងហើយវារឿងរឿងតូចកុំឲ្យខ្លាចជារឿងធំរឿងតូចកុំឲ្យកុំឲ្យមានរឿងអញ្ចឹងវាយើងកុំឲ្យវាយើងព្យាយាមបំបត្តិរឿងនៅក្នុងប្រទេសយើងកុំឲ្យវាដូចឥឡូវរដ្ឋាភិបាលកំពុងបារម្ភខ្លាំងជាងគេរឿង scammer online ហ្នឹងមករឿងបោកប្រាស់អាមានអា love scammer ផងអាមាន money scammer ផងអា love scammer ហ្នឹងគឺខ្ញុំធ្លាប់ជាប់ជួធ្លាប់ជួបប្រទេសដែរនិយាយមែនអា scammer love ហ្នឹងអា scammer online គឺមានគ្រប់ទម្រង់ហ្មងមានវារបៀបថាអឺថាយើងឈ្នះរង្វាន់ឬក៏ពេលខ្លះទៅយើងចាក់ឆ្នោតចាក់អីវាឲ្យលុយយើងឲ្យឲ្យយើងទៅយកលុយយកយកឲ្យវាសិនបវលឲ្យវាសិនចាំវាបវលលុយមកឲ្យវិញហើយឧទាហរណ៍យើងឈ្នះបាន20000ដុល្លារហើយវាឲ្យយើងជួយឲ្យណាបាញ់លុយឲ្យវាចំនួន5000ដុល្លារដើម្បីជាថ្លៃសហុយថ្លៃសេវាដើម្បីឲ្យវាអាចផ្ញើលុយមកឲ្យយើងអញ្ចឹងណាល្បិចវាគ្រប់បែបយ៉ាងអាហ្នឹងរឿងមួយហើយរឿងមួយទៀតរឿងស្នេហាស្រឡាញ់ចោះឡើងស្រឡាញ់អូនបងអូនបងជាភាសាមនុស្សស្រីខ្ញុំមិនដឹងមនុស្សប្រុសមិនទេតែខ្ញុំធ្លាប់មនុស្សប្រុសបោកដូចគ្នាតែខ្ញុំមិនស្រឡាញ់ប្រុសណាបងប្អូនគ្នាខ្ញុំសូមបញ្ជាក់គឺប្រុសវាតែងខ្លួនជាស្រីបោកទំនុកចិត្តយើងមកតង់ទៀតយើងស្មានតែប្រុសតែពិតស្រីហ្នឹងវាតែងវាធ្វើខ្លួននៅក្នុងអនឡាញបណ្ដាញសង្គមវាស្លៀកពាក់ដូចស្រីចឹងតែក៏ពិតប្រុសហ្នឹងខ្ទើយហ្នឹងវាយករូប fake ពីណាគេមិនដឹងទេអានេះយើងយើងចាញ់បោកចឹងហើយរបៀបជនណាសុំកាតទូរស័ព្ទកោះកាត1រៀល1រៀល1រៀល2រៀលអីហ្នឹងគឺលុយដែរអីចង់បាននេះសុំនេះសុំនោះអត់ចេះចប់ សុំអត់ចេះចប់សុំនេះសុំនោះថាបើគេស្រឡាញ់យើងគេចង់បើយើងស្រឡាញ់ហ្នឹងហើយបើបើគេគេនិយាយពាក្យយើងគេនិយាយពាក្យនៅក្នុងមាត់ នៅក្នុងគេនិយាយគេនិយាយមកកាន់យើងគេនិយាយថាចេះហ្មងបើបើសិនជាគេស្រឡាញ់យើងមែនណាគេនឹងផ្ញើលុយនេះផ្ញើរបស់នេះផ្ញើនោះឲ្យគេអាហ្នឹង love scammer គឺសបោណាហើយខ្មែរយើងនេះឯងមានខ្ញុំនិយាយមែននិយាយតាមត្រង់ក្មេងៗស្រីស្រីមួយចំនួនបោកអីក៏ដងម៉េះបាច់ឡើងតែមិនដល់មកប្រហែលដាក់បោកប្រុសហើយនិយាយមែនហ្មងហើយនិយាយតាមត្រង់ជីវិតខ្ញុំធ្លាប់ជួបឧបសគ្គច្រើនខ្ញុំមានអារម្មណ៍ថាមនុស្សយូរយូរទៅខ្ញុំលែងចង់រាប់ខ្ញុំមែនតើអត់មានមិត្តភក្តិទេឥឡូវនេះនិយាយតាមត្រង់ខ្ញុំខ្ញុំលែងសូវខ្វល់ទេអត់អត់មានមិត្តភក្តិក៏អត់ខ្វល់អត់បញ្ហាព្រោះអីខ្ញុំខ្ញុំគិតថាចេះខ្ញុំឥឡូវនេះខ្ញុំនិយាយខ្ញុំទៅញ៉ាំការគេអត់ច្រើនច្រើនរោងតែខ្ញុំតែខ្ញុំដល់ពេលខ្ញុំត្រូវការរៀបការវិញខ្ញុំទៅប្រាប់ការបណ្ណាគេវិញអញ្ចឹងពិបាកអញ្ចឹងហើយបើយើងល្បីយើងក៏តែយើងមកលឹងល្បីតើយើងប្រាប់ការអ្នកល្បីល្បីដូចគ្នាឬក៏មិនតែអត់ល្បីទៀតមានមិត្តភក្តិតិចតួចទេហើយបើមិត្តភក្តិតិចតួចទៀតមិនដឹងធ្វើម៉េចទេបាក់រឿងការហ្នឹងអាហ្នឹងបារម្ភហើយតែមុនល្បីឥឡូវល្បីរឿងស្អីគេមនុស្សអត់លុយទៅបូជាសពអានោះក៏ល្បីមិនប្រើទេហើយល្បីតាក់ទងជាមួយនឹងការអីណាយកអឺសហុយលើអ្នកស្លាប់អ្នកខ្លះអត់មានគ្រួសារត្រូវគេអត់មានអីបូជាទៀមទាការចំណាយលុយលើបូជាសូមឲ្យស្លាប់ឲ្យគូគូត្រូវការចំណាយដែរមិនលេចសោចណាមែនតើទៅចុះបើស្លាប់អត់មានញាតិសន្តានហ្នឹងធ្វើម៉េចបាទអត់មានមហាជនអត់មានមនុស្សដែលដែលចិត្តបនយូរយូរទៅស្អីក៏ជា business ដែរហ្នឹងគ្រប់បែបយ៉ាងហ្នឹងចំណាយចឹងមិនថាអាលក្ខណៈយើងហ្នឹងយើងធ្វើបនធ្វើបនធ្វើបនតែបើយើងអ្នកខ្លះគេអត់បានគិតផលពីរឿងបនផងគេគិតតែរកចំណូលគេចង់មានឆាប់អើយនិយាយទៅហើយឥឡូវហ្នឹងហ្នឹងហើយចូលមកคลิปហ្នឹងคลิปហ្នឹងយើងលះទេណាអ្នកនរហើយ OK អឺជួបគ្នាបន្តិចទៀតតិច